រួចចាក់ធ្លុះនៅធម្មធាតុណាធម្មធាតុនោះព្រះមានព្រះភិក្ខុទ្រង់ចាក់ធ្លុះហើយដោយប្របីព្រោះហេតុនោះកាលទ្រង់សម្ដែងការកើតឡើងនៃកិលេសដោយអំណាចការសម្គាល់ជាខាងដើមឥឡូវនេះកាលនឹងសម្ដែងដោយអំណាចការរីករាយជាដើមទើបពោលពាក្យនេះទុកព្រោះលីលានៃការសម្ដែងនៃម្យ៉ាងទៀតពុទ្ធជនណាសម្គាល់បថវីសម្គាល់ក្នុងបថវីសម្គាល់ចាកបថវីសម្គាល់ថាបថវីរបស់យើងពុទ្ធជននេះព្រោះហេតុនៃខ្លួនមិនអាចលះបង់តណ្ហាឬទិដ្ឋិដែលអាស្រ័យបថវីបានព្រោះហេតុនោះទើបត្រេកអរនឹងបថវីតែម្យ៉ាងម្យ៉ាងទៀតពុទ្ធជនណាត្រេកអរនឹងបថវីពុទ្ធជននោះរមែងត្រេកអរនឹងទុកអែទុកជាទោសព្រោះដូច្នោះទើបទ្រង់ពោលពាក្យនេះទុកថាមនាលភិក្ខុទាំងឡាយតថាគតពោលថាអ្នកណាត្រេកអរនឹងបថវីធាតអ្នកនោះត្រេកអរនឹងទុកនរណាត្រេកអរនឹងទុកអ្នកនោះរមែងមិនរួចផុតចាកទុកឡើយព្រះមានព្រះភិក្ខុកាលទ្រង់ត្រាស់សេចក្តីសម្គាល់និងសេចក្តីត្រេកអរដែលមានបថវីធាតជាទីតាំងយ៉ាងនេះហើយឥឡូវនេះដើម្បីទ្រង់នាំធាតដែលជាហេតុនៃការសម្គាល់និងសេចក្តីត្រេកអររបស់ពុទ្ធជននោះទើបត្រាស់ថាតថាគតពោលថាសេចក្តីនោះព្រោះហេតុអ្វីព្រោះការមិនដឹងជាហេតុនៃសេចក្តីនោះប្រការនោះមានខ្លឹមសារដូចតទៅនេះបើមានពាក្យសួរថាពុទ្ធជននោះរមែងសម្គាល់នៅបថវីធាតនោះព្រោះហេតុអ្វីគឺថាព្រោះហេតុអ្វីទើបពុទ្ធជននោះសម្គាល់ត្រេកអរក្នុងបថវីធាតនោះឆ្លើយថាព្រះមានព្រះភិក្ខុត្រាស់ថាតថាគតពោលថាសេចក្តីនោះព្រោះពុទ្ធជននោះកំណត់ដំណើរនោះមិនបានមានអធិប្បាយថាព្រោះហេតុនោះពុទ្ធជននោះមិនបានកំណត់ដឹងពិតហើយពុទ្ធជនណាកាលកំណត់ដឹងនៅបថវីរមែងកំណត់ដោយបរិញ្ញា3គឺញាតបរិញ្ញាតៃរណបរិញ្ញានិងបហានៈបរិញ្ញាបរិញ្ញា3យ៉ាងក្នុងបរិញ្ញា3នោះញាតបរិញ្ញាតៃរណបរិញ្ញាបហានៈបរិញ្ញាតើដូចម្ដេចទី1ញាតបរិញ្ញាគឺពុទ្ធជនរមែងកំណត់ដឹងបថវីធាតថាបថវីធាតនោះប្រព្រឹត្តទៅក្នុងខាងក្នុងបថវីធាតប្រព្រឹត្តទៅក្នុងខាងក្រៅនេះជាលក្ខណៈរបស់បថវីធាតនោះនេះជាកិច្ចនេះជាបច្ចុប្បដ្ឋានអាការៈប្រកាសនេះជាបតដ្ឋានហេតុចិត្តរបស់បថវីនោះដោយពោលមកនេះហៅថាញាតបរិញ្ញានៅក្នុងកម្ពីវិសុទ្ធិមគ្គលោកពោលថាលោកិយបរិញ្ញាមាន3ក្នុងបរិញ្ញា3នោះបញ្ញាដែលប្រព្រឹត្តទៅដោយការកំណត់នៅបច្ចតលក្ខណៈលក្ខណៈដោយចំពោះខ្លួននៃធម៌ទាំងឡាយនោះក្នុងន័យថារូបមានការបែកធ្លាយជាលក្ខណៈវេទនាមានការសោយអារម្មណ៍ជាលក្ខណៈដូច្នេះជាដើមនេះឈ្មោះថាញាតបរិញ្ញាទី2តេរណបរិញ្ញាគឺពុទ្ធជនពិចារណាបថវីធ្វើឲ្យជាវត្ថុដែលខ្លួនដឹងហើយយ៉ាងនេះដោយអាការៈ40ថាមិនទៀងជាទុកជារោគជាបោះជាកូនសចាក់ដោតជាវត្ថុអាក្រក់ជាអាពាធជារបស់កន្តៀតជារបស់វិនាសជារបស់ចម្រៃជារបស់ឧបទ្រពជាភ័យជាឧបសគ្គជារបស់ញាប់ញ័រជារបស់បែកធ្លាយជារបស់មិនឋិតថេរជារបស់ពឹងមិនបានជារបស់ច្រកកោនមិនបានជាទីស្នាក់អាស្រ័យមិនបានជារបស់សង្ឃឹមមិនបានជារបស់តទេជារបស់សះសូនជារបស់មិនមែនខ្លួនប្រកបដោយទោសប្រែប្រួលគ្មានខ្លឹមសារជាឫសគល់នៃសេចក្តីលំបាកជាឃាតករជារបស់ព្រាត់ប្រាសប្រកបដោយអាសវៈជាសង្ឃតៈជាមារជារបស់មានជាតិជាធម្មតាជ
ជារាជាធម្មតាជាធិជាធម្មតាមរណៈជាធម្មតាសោកជាធម្មតាសឹកសួលជាធម្មតាចង្អៀតចង្អល់ជាធម្មតាជាវត្ថុមានសេចក្តីសំងជាធម្មតាដោយពោលមកនេះឈ្មោះថាតីរណៈបរិញ្ញាក្នុងគម្ពីរវិសុទ្ធិមគ្គលោកពោលថាលក្ខណារម្មនិយវិបស្សនាវិបស្សនាដែលមានត្រៃលក្ខជាអារម្មណ៍ដែលប្រព្រឹត្តទៅឡើងកាន់សាមញ្ញលក្ខណៈនៃធម៌ទាំងឡាយនោះក្នុងន័យថារូបមិនទៀងវេទនាមិនទៀងជាដើមឈ្មោះថាតីរណៈបរិញ្ញាទី3បហានៈបរិញ្ញាគឺបុគ្គលពិចារណាឃើញយ៉ាងនេះហើយរមែងលះបង់ឆន្ទរាគៈក្នុងបថវីធាតដោយអរហតមៈដោយដែលពោលមកនេះឈ្មោះថាបហានៈបរិញ្ញានៅក្នុងគម្ពីរវិសុទ្ធិមគ្គលោកពោលថាលក្ខណារម្មនិយវិបស្សនានោះឯងដែលប្រព្រឹត្តទៅដោយអំណាចការលះបង់វិបលាសមានការសម្គាល់ថាទៀងជាដើមក្នុងធម៌ទាំងឡាយនោះនេះឈ្មោះថាបហានៈបរិញ្ញាភូមិរបស់បរិញ្ញាភូមិរបស់ញាតបរិញ្ញាចាប់តាំងពីសង្ខារបរិច្ឆេទៈការកំណត់សង្ខារគឺនាមរូបទៅរហូតដល់បច្ចយបរកហៈការកំណត់បច្ច័យរបស់នាមរូបក្នុងរវាងនេះរមែងមានដោយភាពជាធំក្នុងការកំណត់នៅបច្ចតលក្ខណៈលក្ខណៈដោយចំពោះនៃធម៌ទាំងឡាយប៉ុណ្ណោះភូមិរបស់តេរណបរិញ្ញាចាប់តាំងអំពីកលាបសមសនៈសមសនៈញាណរហូតដល់ឧទយបយានុបស្សនាឃើញទាំងការកើតទាំងការរលត់ក្នុងរវាងនេះមានភាពជាធំក្នុងការចាក់ធ្លុះនៅសមញ្ញលក្ខណៈប៉ុណ្ណោះភូមិរបស់បហានៈបរិញ្ញាចាប់ពីភង្គានុបស្សនាឃើញការរលត់ជាដើមកាន់តែច្បាស់ឡើងត្រឹមពីនេះទៅភាពជាធំរមែងមានដល់អនុបស្សនា7ដែលមានការលះបង់នៅបហាតពធោមាននិច្ចសញ្ញាជាដើមឲ្យសម្រេចដូច្នេះគឺព្រះយោគាវចរតាមឃើញសង្ខារដោយការមិនទៀងរមែងលះបង់នៅនិច្ចសញ្ញាបានតាមឃើញដោយអាការៈជាទុក្ខរមែងលះបង់នៅសុខសញ្ញាតាមឃើញដោយអាការៈជាអនត្តារមែងលះបង់នៅអត្តសញ្ញាកាលនៅណាយរមែងលះបង់នៅនន្ទិកាលប្រះចាកនៅសេចក្តីត្រេកអររមែងលះបង់នៅរាគៈការរំលត់រារាំងហេតុឲ្យកើតឡើងនៃសង្ខាររមែងលះបង់សមុទយៈគឺការកើតឡើងនៃសង្ខារការរលាស់ចោលរមែងលះបង់នៅសេចក្តីប្រកាន់មន់ក្នុងបរិញ្ញាទាំង3នេះកាលព្រះយោគាវចរបានសម្រេចនៅញាតបរិញ្ញាមួយហើយបរិញ្ញាក្រៅពីនេះក៏ឈ្មោះថាបានសម្រេចផងដែរព្រោះសង្ខារបរិច្ឆេទៈនិងបច្ចយបរកហៈនឹងធ្វើឲ្យសម្រេចបានព្រោះហេតុនោះខ្ញុំម្ចាស់ទើបពោលថាហេតុណាកាលតីរណបរិញ្ញាប្រព្រឹត្តទៅមគ្គាមគ្គញាណទើបកើតឡើងហើយតីរណបរិញ្ញានេះមានក្នុងលំដាប់នៃញាតបរិញ្ញាព្រោះហេតុនោះព្រះយោគាវចរដែលមានបំណងនឹងធ្វើមគ្គាមគ្គញាណទស្សនវិសុទ្ធិនោះឲ្យដល់ព្រមចូលធ្វើសេចក្តីព្យាយាមក្នុងកលាបសមសនៈចុះម្យ៉ាងទៀតការកំណត់នាមរូបឈ្មោះថាញាតបរិញ្ញាការកំណត់ដឹងមានការពិចារណាកលាបៈជាដើមរហូតដល់អនុលោមញ្ញាណជាទីបំផុតហៅថាតីរណបរិញ្ញាញាណក្នុងអរិយមគ្គឈ្មោះថាបហានបរិញ្ញាពាក្យថាបរិញ្ញាបញ្ញាបានដល់បញ្ញាជាគ្រឿងកំណត់ដឹងពិតហើយបញ្ញានេះត្រង់ហៅថាបរិញ្ញាបុថុជនណាមានការកំណត់ដឹងបថវីបុថុជននោះរមែងកំណត់ដឹងដោយបរិញ្ញា3នេះឯងបើបរិញ្ញាទាំងឡាយនោះមិនមានដល់បុថុជននោះព្រោះដូច្នោះបុថុជននោះឈ្មោះថារមែងសម្គាល់រមែងរីករាយនឹងបថវីព្រោះមិនបានកំណត់ដឹងព្រោះហេតុនោះព្រះមានព្រះភិក្ខុទើបទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយ
វត្ថុជនក្នុងលោកនេះមិនបានស្ដាប់ឡាក់ពាក្យថាអបੰងអបតោក៏បីជ្រាបអបោ4យ៉ាងគឺលក្ខណៈអបោ1សសំភារៈអបោ1អារម្មណៈអបោ1និងសមតិអបោ1ក្នុងបណ្ដាអបោ4យ៉ាងនោះអបោធាតដែលពោលទុកក្នុងប្រយោគជាដើមថាបណ្ដាអបោធាត2យ៉ាងនោះអបោធាតខាងក្នុងដូចម្ដេចបានដល់វត្ថុដែលមានការសើមជ្រួតជ្រាបប្រមូលផ្ដុំជាលក្ខណៈចំពោះខ្លួនគឺអបោធាតដែលមានចិត្តគ្រប់គ្រងក្នុងខាងក្នុងឈ្មោះថាលក្ខណៈអបោអបោធាតបានដល់ធាតទឹកព្រមទាំងគ្រឿងប្រកបមានក្នុងរាងកាយរបស់សត្វមានទឹកប្រមាត់ជាដើមនេះហៅថាសសំភារៈអបោអបោធាតដែលពោលទុកក្នុងប្រយោគជាដើមថាបុគ្គលរៀនយកអបោកសិនរមែងកាន់យកនិមិត្តក្នុងអបោនេះឈ្មោះថាអរម្មណៈអបោអបោធាតបានដល់ធាតទឹកដែលសន្មត់គ្នាថាទឹកផឹកទឹកងូតជាដើមនេះឈ្មោះថាសម្មតិអបោពាក្យដ៏សេះទាំងអស់ដូចគ្នានឹងពាក្យដែលលោកពោលទុកក្នុងបតវៃធាតនោះឯងតែបើពោលដោយការប្រកបសេចក្តីសុទ្ធសុទ្ធអបោធាតជាខាងក្នុងមាន12យ៉ាងមានស្លេះជាដើមក៏បីជ្រាបថានេះអបោធាតខាងក្នុងអបោធាតដែលត្រង់ពោលទុកថាអបោធាត2យ៉ាងនោះអបោធាតខាងក្រៅដូចម្ដេចគឺវត្ថុដែលសើមហូរជ្រួតជ្រាបនៅខាងក្រៅបានដល់ការសើមវត្ថុដែលដល់នៅភាពសើមអបោធាតដែលមិនមានចិត្តគ្រប់គ្រងជាខាងក្រៅគឺប្រេងទឹកសុទ្ធទឹកអំពៅទឹកឃ្មុំទឹកនៅលើផែនដីទឹកនៅក្នុងអាកាសក៏បីជ្រាបថាអបោធាតខាងក្រៅបាត់ថាទេជាងទេជាតោក៏បីជ្រាបទេជោធាត4យ៉ាងគឺលក្ខណៈទេជោ1សសំភារៈទេជោ1អរម្មណៈទេជោ1សមតិទេជោ1ទេជោធាតបានដល់ធាតភ្លើងដែលជាបរមត្ថនេះឈ្មោះថាលក្ខណៈទេជោទេជោធាតបានដល់ធាតភ្លើងព្រមទាំងគ្រឿងប្រកបមាននៅក្នុងរាងកាយមានភ្លើងធ្វើកាយឲ្យកក់ក្ដៅភ្លើងក្ដៅខ្លាំងនាំឲ្យគ្រុនភ្លើងក្ដៅខ្លាំងធ្វើរាងកាយឲ្យវិបរិទ្ធភ្លើងធ្វើរាងកាយឲ្យចាស់សក់ស្កូវជាដើមភ្លើងដែលរំលាយអាហារទេជោធាតខាងក្រៅបានដល់ទេជោធាតដែលមិនមានចិត្តគ្រប់គ្រងបានដល់ភ្លើងព្រៃភ្លើងអស់ភ្លើងចាប់បាំងជាដើមឬកម្ដៅដែលកើតអំពីព្រះអាទិត្យទាំងនេះជាសសំភារៈទេជោទេជោធាតបានដល់ទេជោកសិនឬភ្លើងដែលជាអារម្មណ៍របស់សមថៈនេះជាអរម្មណៈទេជោទេជោធាតបានដល់ភ្លើងដែលសន្មត់គ្នាថាភ្លើងអគិសនីភ្លើងចង្កៀងជាដើមនេះគឺសមតិទេជោបាទថាវាយ៉ាងវាយតោក៏បីជ្រាបវាយោធាត4យ៉ាងបានដល់លក្ខណៈវាយោ1សសំភារៈវាយោ1អរម្មណៈវាយោ1សមតិវាយោ1ក្នុងបណ្ដាវាយោធាត4យ៉ាងនោះគឺវាយោធាតបានដល់ធាតខ្យល់ដែលជាបរមត្ថនេះគឺលក្ខណៈវាយោវាយោធាតបានដល់ធាតខ្យល់ព្រមទាំងគ្រឿងប្រកបមានទាំងខាងក្នុងនិងខាងក្រៅវាយោធាតក្នុងរាងកាយសត្វមានខ្យល់បក់ឡើងលើខ្យល់បក់ចុះក្រោមខ្យល់បក់ក្នុងពោះខ្យល់បក់ក្នុងពោះវៀនខ្យល់បក់តាមអវយវៈទូចធំខ្យល់ដង្ហើមចេញចូលហៅថាវាយោខាងក្នុងវាយោធាតនៅក្រៅគឺខ្យល់មកអំពីទិសខាងត្បូងខ្យល់ទិសខាងជើងខ្យល់ព្យុះជាដើមហៅថាវាយោធាតខាងក្រៅនេះគឺសសំភារៈវាយោវាយោធាតបានដល់វាយោកសិនឬខ្យល់ជាអារម្មណ៍របស់សមថកម្មដ្ឋាននេះអរម្មណៈវាយោវាយោធាតបានដល់ខ្យល់បាក់ទៅបាក់មកជាធម្មតានេះហៅថាសមតិវាយោនៃដែលឈ្មោះថាលក្ខណៈនេះក្នុងនេតិបកោមានយ៉ាងនេះថាកាលពោលដល់ធម៌សុទ្ធហើយដោយធម៌តែម្យ៉ាងហើយនៃដែលលោកពោលមកនោះមានប្រមាណប៉ុណ្ណេះព្រ
រោះការកាន់យកនៅមហាភូតរូប4ហើយសូម្បីឧបាទាយរូបក៏បានកាន់យកផងដែរព្រោះឧបាទាយរូបនោះមិនកន្លងផុតពីលក្ខណៈរូបឡើយមហាភូតរូបនិងឧបាទាយរូបនោះជារូបខណ្ឌព្រោះដូច្នោះព្រះមានព្រះភាកកាលត្រាស់ថាវត្ថុជនដែលមិនបានស្ដាប់ប្រមែងសម្គាល់បតវ័យអបោតេជោវិយោគឺទ្រង់ត្រាស់ថាគេរមែងពិចារណាឃើញរូបជាខ្លួនខ្លួនមានរូបរូបមានក្នុងខ្លួនខ្លួនមានក្នុងរូបក្នុងន័យនេះក៏បីជ្រាបភាពផ្សេងគ្នាថាបណ្ដាទិដ្ឋិ4ប្រការនោះជាអុឆេតទិដ្ឋិ1ជាសាសតៈទិដ្ឋិ3ចប់ធិតុមនសិការៈបពៈអ្នកវសិវៈធិការបពៈមនាលភិក្ខុទាំងឡាយពាក្យខាងមុខនៅមានទៀតភិក្ខុឃើញនៅសរីរៈស្លាប់ដែលគេចោលនៅក្នុងព្រៃស្មសានទោះស្លាប់អស់មួយថ្ងៃក្តីស្លាប់អស់2ថ្ងៃក្តីស្លាប់អស់3ថ្ងៃក្តីដែលកំពុងហើមមានសម្បល់ខៀវដោយច្រើនមានខ្ទុះហូរចេញតាមទ្វារផ្សេងផ្សេងដោយបដិមិញភិក្ខុនោះក៏បង្អោនសរីរៈស្លាប់នោះមកព្រៀបផ្ទឹមនឹងកាយនេះឯងថាសំបីកាយនេះសោតក៏គង់នឹងមានសភាពដូច្នោះគង់នឹងคลายទៅជាដូច្នោះនឹងកន្លងនៅភាវៈបែបនោះមិនបានឡើយភិក្ខុពិចារណាឃើញនៅកាយក្នុងកាយខាងក្នុងជាប្រក្រតីដោយការកំណត់នៅអសពមានអសពកំពុងហើមជាដើមគ្រប់ឥរិយាបថទាំង4យ៉ាងនេះឯងពេមនាលភិក្ខុទាំងឡាយពាក្យខាងមុខនៅមានទៀតភិក្ខុក៏បីឃើញនៅសរីរៈស្លាប់ដែលគេចោលនៅក្នុងព្រៃស្មសានដែលក្អែកទាំងឡាយកំពុងចឹកស៊ីក្តីត្រដក់គំរងទាំងឡាយកំពុងចឹកស៊ីក្តីថ្មទាំងឡាយកំពុងចឹកស៊ីក្តីសត្វស្វានទាំងឡាយកំពុងក៏គេស៊ីក្តីចចកទាំងឡាយកំពុងក៏គេស៊ីក្តីបានកជាតិសត្វល្អិតមានរួយជាដើមទាំងឡាយផ្សេងផ្សេងកំពុងរួមជញ្ជក់ស៊ីក្តីដូចម្តេចមិញភិក្ខុនោះក៏បង្អោនសរីរៈនោះមកប្រៀបនឹងកាយនេះឯងថាសូម្បីកាយនេះសោតក៏គង់នឹងមានសភាពដូច្នោះគង់នឹងคลายទៅជាដូច្នោះនឹងកន្លងនៅភាវៈដូច្នោះពុំបានឡើយភិក្ខុពិចារណាឃើញនៅកាយក្នុងកាយជាខាងក្នុងជាប្រក្រតីដោយការកំណត់នៅអសពមានអសពដែលពួកសត្វកំពុងចឹកស៊ីជាដើមគ្រប់ឥរិយាបថទាំង4យ៉ាងនេះផងពិចារណាឃើញនៅកាយក្នុងកាយខាងក្រៅជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញនៅកាយក្នុងកាយជាខាងក្នុងនិងខាងក្រៅគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលប្រជុំកើតឡើងក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលសូនទៅក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញនៅធម៌គឺការកើតឡើងនិងធម៌គឺការរលត់ទៅនៃកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងមួយទៀតស្មារតីរបស់ភិក្ខុនោះក៏ផ្ចង់ឡើងចំពោះថាកាយមានមែនតែគ្រាន់តែជាទីកំណត់ដើម្បីឲ្យចម្រើនបញ្ញាដើម្បីឲ្យចម្រើនស្មារតីប៉ុណ្ណោះភិក្ខុមានចិត្តមិនអាស្រ័យដោយតណ្ហានិងទិដ្ឋិគ្រប់ឥរិយាបថទាំង4ផងមិនប្រកៀកប្រកាន់អ្វីតិចតួចក្នុងលោកផងមនាលភិក្ខុទាំងឡាយភិក្ខុពិចារណាឃើញនៅកាយក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4យ៉ាងនេះឯងមនាលភិក្ខុទាំងឡាយពាក្យខាងមុខនៅមានទៀតភិក្ខុក៏បីឃើញនៅសរីរៈស្លាប់ដែលគេចោលក្នុងព្រៃស្មសានសល់នៅតែរាងឆ្អឹងប្រកបដោយសាច់និងឈាមមានសរសៃជាគ្រឿងចងដោយម្តេចមិញពេលសរីរៈនៅសល់តែរាងឆ្អឹងឥតមានសាច់ប្រឡាក់ដោយឈាមមានសរសៃជាគ្រឿងចងពេលសរីរៈនៅសល់តែរាងឆ្អឹងមិនមានសាច់និងឈាមមានតែសរសៃជាគ្រឿងចងពេលសរីរៈនៅសល់តែរាងឆ្អឹងទទេមិនមានសរសៃចងរូបរិទ្ធខ្ចាត់ខ្ចាយរត់រាយទៅក្នុងទិសតូចនិងទិសធំគឺឆ្អឹងដៃទៅដោយឡែកឆ្អឹងជើងទៅដោយឡែកឆ្អឹងស្មងទៅដោយឡែកឆ្អឹងភ្លៅទៅដោយឡែកឆ្អឹងចង្កេះទៅដោយឡែក
ឆ្អឹងខ្នងទៅដោយឡែកឆ្អឹងទ្រនុងខ្នងទៅដោយឡែកឆ្អឹងជំនីទៅដោយឡែកឆ្អឹងទ្រូងទៅដោយឡែកឆ្អឹងស្មាទៅដោយឡែកឆ្អឹងកំភួនដៃទៅដោយឡែកឆ្អឹងកទៅដោយឡែកឆ្អឹងចង្កាទៅដោយឡែកធ្មេញទៅដោយឡែកលលាក្បាលទៅដោយឡែកដូចបដិជ្ញមិញភិក្ខុនោះក៏បង្អោនសរីរៈស្លាប់នោះមកព្រៀបទៅនឹងកាយនេះឯងថាសំបីកាយនេះសោតក៏គង់នឹងមានសភាពដូច្នេះគង់នឹងคลายទៅជាដូច្នេះនឹងក៏ឡងនៅភាវៈដូច្នេះគុំបានឡើយភិក្ខុពិចារណាឃើញនៅកាយក្នុងកាយជាខាងក្នុងជាប្រក្រតីដោយការកំណត់នៅសរីរៈស្លាប់ដែលសល់តែរាងឆ្អឹងជាដើមគ្រប់ឥរិយាបថទាំង4យ៉ាងនេះឯងពិចារណាឃើញនៅកាយក្នុងកាយជាខាងក្រៅជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញនៅកាយក្នុងកាយជាខាងក្នុងនិងខាងក្រៅជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលប្រជុំកើតឡើងក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញធម៌ដែលសូនទៅក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញធម៌គឺការកើតឡើងនិងធម៌គឺការរលត់ទៅក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងមួយទៀតស្មារតីរបស់ភិក្ខុនោះក៏ផ្ចង់ឡើងចំពោះថាកាយនេះមានមែនគ្រាន់តែជាទីកំណត់ដើម្បីឲ្យចម្រើនប្រាជ្ញាដើម្បីឲ្យចម្រើនស្មារតីប៉ុណ្ណោះភិក្ខុមានចិត្តមិនអាស្រ័យដោយតណ្ហានិងទិដ្ឋិគ្រប់ឥរិយាបថទាំង4ផងមិនប្រកៀកប្រកាន់អ្វីតិចតួចក្នុងលោកផងមនាលភិក្ខុទាំងឡាយភិក្ខុពិចារណាឃើញនៅកាយក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4យ៉ាងនេះឯងមនាលភិក្ខុទាំងឡាយពាក្យខាងមុខនៅមានទៀតភិក្ខុក៏បីឃើញនៅសរីរៈស្លាប់ដែលគេចោលក្នុងព្រៃស្មោះសានសល់នៅតែរៀងឆ្អឹងតទេមានសម្បល់សដោយសម្បល់នៃសੰងពេសរីរៈនៅសល់តែឆ្អឹងតទេរយរាយជាពំនូកពំនូកកន្លងហួសទៅមួយឆ្នាំហើយពេសរីរៈនៅសល់តែឆ្អឹងតទេពុកផុយខ្ទេចខ្ទីជាកំតិចតូចកំតិចធំផ្សេងផ្សេងដោយបដិជ្ញមិញភិក្ខុនោះក៏បង្អោនសរីរៈស្លាប់នោះមកព្រៀបនឹងកាយនេះឯងថាសំបីកាយនេះសោតក៏គង់នឹងមានសភាវៈដូច្នោះគង់នឹងคลายទៅជាយ៉ាងនោះនឹងកន្លងនៅភាវៈដូច្នោះពុំបានឡើយភិក្ខុពិចារណាឃើញនៅកាយក្នុងកាយជាខាងក្នុងជាប្រក្រតីគ្រប់ឥរិយាបថទាំង4យ៉ាងនេះផងពិចារណាឃើញនៅកាយក្នុងកាយជាខាងក្រៅជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញនៅកាយក្នុងកាយជាខាងក្នុងនិងខាងក្រៅជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញនៅធម៌ដែលប្រជុំកើតឡើងក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងទាំងពិចារណាឃើញធម៌ដែលសូនទៅក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងពិចារណាឃើញធម៌គឺការកើតឡើងនៃកាយនិងធម៌គឺការរលត់ទៅនៃកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4ផងមួយទៀតស្មារតីរបស់ភិក្ខុនោះក៏ចង់ឡើងចំពោះថាកាយនេះមានមែនគ្រាន់តែជាទីកំណត់ដើម្បីឲ្យចម្រើនប្រាជ្ញាដើម្បីឲ្យចម្រើនស្មារតីប៉ុណ្ណោះភិក្ខុមានចិត្តមិនអាស្រ័យដោយតណ្ហានិងទិដ្ឋិគ្រប់ឥរិយាបថទាំង4ផងមិនប្រកៀកប្រកាន់អ្វីតិចតួចក្នុងលោកផងមនាលភិក្ខុទាំងឡាយភិក្ខុពិចារណាឃើញនៅកាយក្នុងកាយជាប្រក្រតីគ្រប់ឥរិយាបថទាំង4យ៉ាងនេះឯងព្រះអត្ថកថាអ្នកវសិវៈទេការបពៈប្រកាសថាសោអិមមេវកាយ៉ាងមានន័យថាភិក្ខុប្រាញ្ញានបង្អោននៅកាយរបស់ខ្លួននេះទៅប្រៀបធៀបនឹងសាក់សពប្រៀបយ៉ាងណាប្រៀបថាកាយនេះនឹងមានសភាពយ៉ាងនោះជាធម្មតាគង់ជាដូច្នោះនឹងកន្លងផុតនៅសភាពបែបនោះមិនបានឡើយលោកអធិប្បាយថាកាយនេះដែលនៅឈរដើរបានជាដើមក៏ព្រោះមានធម៌3ប្រការគឺអាយុភ្លើងធាតុនិងវិញ្ញាណ
កាលបើធម៌3ប្រការនេះត្រាស់ទៅហើយកាយនេះនឹងមានសភាពបែបនោះជាធម្មតាគឺគង់មានសភាពរលួយស្អុយដូចគ្នាត្រូវតែដូចនោះឯងគឺនឹងទៅជាប្រភេទសកសពហាមប៉ោងជាដើមយ៉ាងនោះដូចគ្នាមិនកន្លងសភាពបែបនោះបានឡើយគឺមិនកន្លងភាពជាសកសពហាមប៉ោងយ៉ាងនោះបានឡើយពាក្យថាឬខាងក្នុងមានន័យថាពិចារណាឃើញកាយក្នុងកាយរបស់ខ្លួនក្នុងកាយរបស់អ្នកដទៃឬក្នុងកាយរបស់ខ្លួនតាមកាលកាយរបស់អ្នកដទៃតាមកាលដោយការកំណត់សកសពដែលហាមប៉ោងជាដើមយ៉ាងនេះឯងព្រះមានព្រះភិក្ខុទ្រង់សម្ដែងព្រៃខ្មោច9ប្រភេទហើយកាលទ្រង់នឹងបញ្ចប់នៅកាយានុបស្សនាទើបត្រាស់ថាអេវង្ខោភិក្ខវេយ៉ាងនេះឯងមនាលភិក្ខុទាំងឡាយជាដើមនៅក្នុងបរមត្ថមជ្ឈូសាមហាដីកាលោកពលថាក្នុងអ្នកវសិវៈទេកាបពៈនេះទ្រង់សម្ដែងដោយអំណាចវិបស្សនាសតកាយានុបស្សនាចែកដល់ពិស្ដាមាន14បពៈគឺអាណាបានអ្នកបពៈ1ឥរិយាបថៈបពៈ1ចតុសម្បជញ្ញៈបពៈ1បដិគោលៈមនសិការៈបពៈ1ធាតុមនសិការៈបពៈ1សិវៈតិកាបពៈ9សេចក្តីបរិញ្ញាមានយ៉ាងដូចនេះឯងចប់កាយានុបស្សនាសតបដ្ឋានភាវនីវេទនានុបស្សនាសតបដ្ឋានឥឡូវនេះនឹងវិនិច្ឆ័យក្នុងពាក្យថាភិក្ខុពិចារណាឃើញវេទនាក្នុងវេទនាចិត្តក្នុងចិត្តធម៌ក្នុងធម៌ទាំងឡាយ